ចាត់ដライនៅក្នុងកិច្ចសំណេះសំណាលជាមួយនឹងក្រុមនិស្សិតដែលត្រៀមបន្តការសិក្សានៅប្រទេសអូស្ត្រាលីនិងនូវែលសេឡង់ឯកឧត្តមរដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈបានផ្ដាំផ្ញើឲ្យពួកគេប្រឹងប្រែងរៀនសូត្រដើម្បីនាំត្រឡប់មកវិញនៅការអភិវឌ្ឍជាតិមាតុភូមិវិញក្រោមស្មារតីខិតខំដើម្បីជាតិជាធំនៅក្នុងកិច្ចសំណេះសំណាលនេះគឺធ្វើឡើងនៅព្រឹកថ្ងៃទី8ខែកញ្ញានេះផ្ទាល់តែម្ដងនៅទីស្តីការក្រសួងដោយលោកទៀបសុថាបច្ចុប្បន្នជាមន្ត្រីនៃអាជ្ញាធរសវនកម្មជាតិបាននិយាយថាជ័យលភីសរុបចំនួន27នាក់ក្នុងនោះមាននិស្សិតជាមន្ត្រីរាជការតាមស្ថាប័នរដ្ឋចំនួន16នាក់និងមាននៅមន្ត្រីទីភ្នាក់ងារជាតិមុខរបរការងារ NEA ម្នាក់និងបុគ្គលិកឯកជន11នាក់លោកបន្តថាសម្រាប់ការសិក្សានៅប្រទេសទាំងពីរនេះគឺមានរយៈពេល2ឆ្នាំហើយក្រោយបញ្ចប់ការសិក្សានិស្សិតមិនអាចបម្រើការងារនៅប្រទេសផ្សេងក្រៅពីកម្ពុជារយៈពេល2ឆ្នាំនៅក្នុងជំនួបនេះឯកឧត្តមបណ្ឌិតអ៊ិតសំហេញរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈបានមានប្រសាសន៍ថាប្រទេសអូស្ត្រាលីនិងនូវែលសេឡង់មានបទពិសោធន៍លើការបណ្ដុំបណ្ដាលធនធានមនុស្សនិងតែងជួយបណ្ដុំបណ្ដាលដល់និស្សិតកម្ពុជាជាដរាបមកកម្ពុជាមានកិច្ចសហការជាមួយនឹងអូស្ត្រាលីលើវិស័យជាច្រើនជាពិសេសការបណ្ដុំបណ្ដាលធនធានមនុស្សនេះឯងឯកឧត្តមបានលើកឡើងថាចំពោះការសិក្សាទោះបីផ្នែកណាក៏ល្អដែរឲ្យតែលើកកម្ពស់ចំណេះដឹងរបស់និស្សិតកម្ពុជាដើម្បីផលិតធនធានមនុស្សយកមកជួយអភិវឌ្ឍប្រទេសវិញខណៈការអភិវឌ្ឍធនធានមនុស្សចាំបាច់ណាស់សម្រាប់កសាងសង្គមគ្រួសារផងនិងសង្គមជាតិផងដូច្នេះក្រុមនិស្សិតត្រូវធ្វើជាបង្គោលគ្រួសារឲ្យបានមាំនិងឆ្លៀតជួយកសាងសង្គមជាតិឲ្យមានការអភិវឌ្ឍតទៅមុខទៀតឯកឧត្តមរដ្ឋមន្ត្រីបានបញ្ជាក់ថាការអភិវឌ្ឍធនធានមនុស្សជារឿងចាំបាច់ណាស់ព្រោះឥឡូវយ៉ាងហោចណាស់ត្រូវមានសញ្ញាបត្រកម្រិតបរិញ្ញាបត្រដែរដើម្បីអភិវឌ្ឍឲ្យទាន់បច្ចេកវិទ្យាទំនើបឬបដិវត្តឧស្សាហកម្ម 4.0